របួសកីឡាករឡើងចូល7-8នាក់ Real Madrid នៅតែអាចបំបាក់ Manchester City 3-0 បានជារឿងមួយដែលមិននឹកស្មានបងប្អូនកីឡាករសំខាន់របស់ក្រុម Real Madrid គឺរបួសអស់លីងបាទរបួសអស់ច្រើននៅសល់ដែរក៏តែសល់មិនពេញជើងប៉ុន្តែអាចស៊ុត Manchester City ដែលនៅសល់កីឡាករពេញសាច់ full ពេញបាន3-0មិនធម្មតាជើងទី1ដូច្នេះនេះគឺជាទុនដ៏ធំសម្រាប់ក្រុម Real Madrid នៅក្នុងការទៅលេងនៅក្នុងទឹកដីរបស់ក្រុម Manchester City វិញដែលនឹងប្រកួតនៅថ្ងៃទី18ហ្នឹងខែហ្នឹងបងប្អូនណាបាទនៅជើងទី2នៅក្នុងទឹកដីរបស់ Manchester City ទុន3គ្រាប់នេះគឺជារឿងដែលធ្វើឲ្យ Manchester City លំបាកហើយអាចនឹងធ្លាក់ត្រឹមវគ្គហ្នឹងបងប្អូនមិនទាន់មានក្រុមមកពីអង់គ្លេសណាដែលឈ្នះការប្រកួតនោះទេមុននេះយប់មិញនេះសូម្បីតែ Chelsea ក៏ទក់បាទ Man City ក៏ទក់មានតែ Arsenal ហើយនឹង Newcastle ទៀតដែលលេងបានស្មើក្រៅពីនឹងចាញ់ទាំងអស់បាទក្រុម5ក្រុមបាទចាញ់ទាំងអស់មើល Spurs ទក់ Chelsea ទក់បាទអូ Chelsea Spurs ទក់ទាំងពីរដល់ទៅពេលMan City ទក់ទៀតបាទ Man City ទក់ទៀតមានតែ Arsenal និង Newcastle ទេបាទ Arsenal និង Newcastle គឺគេធ្វើបានល្អបាទខណៈដែល Liverpool ក៏ចាញ់ដែរ6ក្រុមបងប្អូន6ក្រុមមកពីអង់គ្លេសមិនទាន់មានអ្នកណាឈ្នះទេចាញ់ដល់ទៅ4យក្សធំរបស់អង់គ្លេសមើល Liverpool Chelsea Man City Spurs មានតែ Arsenal និង Newcastle ដែលលេងស្មើគូប្រកួតបងប្អូនបាទមានតែ2ហ្នឹងទេសង្ស័យក្រុមមកពីអង់គ្លេសទៅភ្នំទាំងអស់មិនដឹងបងប្អូនត្រឹមវគ្គ16ក្រុមឡើងវគ្គ16ក្រុមចុងក្រោយមកទាំងអស់មកពីអង់គ្លេសដល់ពេលហើយតណើតទាំងអស់មើលតណើតស្ទើរតែទាំងអស់តែអ្វីដែលសំខាន់បងប្អូននេះ Real Madrid យប់មិញលេងលយមែនទែនកីឡាកររបួសអស់7-8នាក់ក៏ប៉ុន្តែក្នុងលេងយប់មិញនេះគឺប្រព័ន្ធការពារណែនផ្អឹសបាទឲ្យ Man City សុទ្ធបានតែ8ជើងទេចំគោលដៅតែ4តែប៉ុណ្ណោះអត់ចូលហើយការសុទ្ធចំគោលដៅ4នោះគឺសុទ្ធតែជាឱកាសសុទ្ធដែលមិនពេញលេញមិនគ្រោះថ្នាក់បងប្អូន8ជើងចំគោលដៅ4អត់ចូលគណៈដែល Real Madrid ខ្លួនឯងដែលជាម្ចាស់ផ្ទះសុទ្ធបាន12ជើងចំគោលដៅ7ចេះបានត្រឹមតែ3បងប្អូនណា Vinicius Junior ពេលទាំងពីរអត់ចូលបញ្ចូលនឹង 4-0 ងឹប Man City តែម្ដងជើងទី2នឹងដួលមកបាទឥឡូវនេះសំបីតែ3-0ប៉ុណ្ណឹងជើងទី2ក៏វេទនាដែរមិនងាយទេដែល Man City អាចហូប 4-0 ទៅលើ Real Madrid ដើម្បីផ្ដួល Real Madrid នៅវគ្គ16ក្រុមនឹងបានជើងទី2នៅថ្ងៃ10ប្រហែលនេះភ្លេចមិញនេះជើងទី2នៅថ្ងៃទី18ហ្នឹងបងប្អូនបាទអញ្ចឹងបើទោះជាតែ3-0ប៉ុណ្ណឹងក៏វេទនាដែរសម្រាប់ក្រុម Manchester City យប់មិញនេះបាទ Real Madrid ធ្វើបានល្អទាំងការការពារទាំងការវាយលុកលេងតែរបៀបអញ្ចឹងពៀនទៀតឲ្យតែឆ្លងផុត Manchester City គឺ Real ទំនងជាអាចថាពៀនទេណាបងប្អូនក៏ប៉ុន្តែបើសិនជាឆ្លងផុត Man City ហើយអាចនឹងជួប Paris អាចនឹងជួបនៅវគ្គបន្តទៀតអាចមាន Bayern មានអីចឹងទៅបាទហើយទៅវគ្គផ្ដាច់ប្រត់អាចនឹងមាន Arsenal បាសេអីចឹងទៅអញ្ចឹងប្រសិនបើ Real Madrid ឈ្នះពៀនឆ្នាំនេះណាគឺជាពៀនដែលពិសេសបំផុតជួបសុទ្ធតែយក្សបងប្អូនឥឡូវផ្ដួលយក្សបាន 3-0 មួយជើងទី1នៅជើងទី2ទៀតថ្ងៃ18បាទខ្ញុំថាបើសិនជាផ្ដួល Man City បាន Real Madrid នឹងហើយជាម្ចាស់ជើងឯងអត់មានអ្នកណាវែងឆ្ងាយទេបងប្អូនហើយល្អណាស់ទាំងការពារទាំងបំរើទាំងការវាយលុកអត់អឹមបាប៉េក៏ដោយបាទនៅតែល្អអត់ជូត Bellingham អត់ការ៉េរ៉ាស់អត់ច្រើនបងប្អូន7-8នាក់នៅតែធ្វើបានល្អនៅតែមាំនៅតែមុត Real Madrid បាទប៉ុណ្ណេះគឺភាគរយខ្ពស់នៅក្នុងការឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយតែនៅសល់ជើងទី2បើទោះជាគ្រាប់បាល់3ក៏ដោយតែយ៉ាងណានៅចាំមើលការប្រកួតជើងទី2នៅក្នុងទឹកដីរបស់ Man City ទៀតមិនប្រកាសថាឡើង 100% គាត់ថានេះគឺជាទុនដ៏ធំសម្រាប់ក្រុម Real Madrid នៅក្នុងការប្រកួតជាមួយនឹង Man City នៅជើងទី2នៅថ្ងៃទី18នៅឯទឹកដីនៃប្រទេសអង់គ្លេសបងប្អូនយើងគិតថា Real Madrid អាចឡើងវគ្គ16ក្រុមចុងក្រោយបានឬក៏យ៉ាងណាសូមខមមិនខាងក្រោមមក fan Real ហើយ Real Madrid ធ្វើបាប Man City អត់នឹកស្មានបងប្អូនបាទកីឡាកររបួសអស់លីងហើយសុទ្ធ Man City ឡើង3គ្រាប់ 3-0 វគ្គទី1អាចថាតួគូសំកម្រិត Manchester City ខ្លាំងប៉ុណ្ណេះបាទហើយ Real Madrid របួសកីឡាករឡើងមកនៅឲ្យ Real Madrid សុទ្ធ Man City ដល់ទៅណែ3អូខ្ញុំ
ច្រើនពេលខ្ញុំអត់នឹកស្មានបងប្អូនបាទថានេះរៀលម៉ាឌ្រីតអាចធ្វើរឿងនឹងបានបាទភៀគូលឺសុស្ដីបាទគីមីស្ទ័រស្មាយបាទសុស្ដីរៀលម៉ាឌ្រីតមិនធ្វើឲ្យបងប្អូនយើងខកបំណងទេបាទដាច់យប់នៅក្នុងវេលាថ្មនេះខ្ញុំសូម្បីតែខ្ញុំក៏គិតដែរថារៀលម៉ាឌ្រីតអាចនឹងចាញ់មែនស៊ីទីអូកីឡាកររបួសអស់លីងហើយនេះបាទហើយនៅដាក់មែនស៊ីទីបាន 3-0 អូបាទខ្ញុំថាអត់ឡាយទេពេលឃើញខ្ញុំទៅវាហួសហេតុពេកបាទអត់នឹកស្មានឥឡូវដាក់ 3-0 ផុសគេគ្រាន់បើសម្រាប់ក្រុមនេះរៀលម៉ាឌ្រីតបងប្អូនអ្នករបួសមកជំរឿអ្នករបួសជូត Bellingham Kylian Mbappe Rodrigo Eder Militao បាទ Alvaro Carreras មាន Denis Ceballos David Alaba អូដល់កយរបួសអស់លីងហើយនៅនេះសុទ្ធ Man City ដែលជាក្រុមពេញសាច់សុទ្ធ Man City 3-0 បាទបងប្អូនបាទការប្រកួតវគ្គទី1 45នាទី Man City សុទ្ធបានតែ3ជើងទេ Real សុទ្ធ6ជើងរបស់ Real ចំគោលដៅ4ចូលបាន3បាទដាក់មកលំមទូសាច់ Manchester City មិននឹកស្មានខ្ញុំមិននឹកស្មានទេបងប្អូនបាទមើលឥឡូវមើលកីឡាកររបស់ Man City កីឡាករ Man City នៅទាំងអស់បាទនៅទាំងអស់ Savinho Bernardo Silva Jeremy Doku Semenyo Erling Haaland ត្រូវបានជាប់ក្លេកីឡាកររបស់ក្រុម Real Madrid ជាប់ស្ញាញ់នៅនឹង Haaland អត់បានធ្វើអីកើតទេ Erling Haaland ធ្វើអីអត់កើតទេគណៈដែលកីឡាកររបស់ Real Madrid មានម្នាក់ធ្វើបានល្អយកតែមែនទែនបាទ Federico Valverde 3គ្រាប់ម្នាក់ឯង Valverde ផ្ដល់ភាពឈឺចាប់ឲ្យ Manchester City បាទ Valverde ធ្វើបាប Man City Valverde ផ្ដល់ការឈឺចាប់ដល់តាប៉េបដាច់ផ្ងាតងទៀតហើយតាប៉េបបាទខ្ញុំមិននឹកស្មានបងប្អូនបាទមិន Haaland អត់កើតទេដោយសារតែគេក្លេគេបិទ Haaland ជាប់បិទ Haaland Anthony Semenyo ក៏មិនបានសុទ្ធអត់បានសុទ្ធទាំងអស់ទាំង Semenyo ទាំង Haaland អញ្ចឹងនាំឲ្យណែHaaland Semenyo នឹងអត់បានរកគ្រាប់បាល់ទេពិបាករកដាក់ខុសបងប្អូនចាំផ្លែតនេះអត់ត្រូវបាទជម្រាបសួរបងប្អូនយើងដែលចូលទស្សនាបាទឆ្លៀត live មកផ្លែតនិយាយពីអារម្មណ៍ក៏ព្រោះតែនៃ Real Madrid សុទ្ធ Man City យ៉ាងហ្នឹងសាហាវពេក3គ្រាប់ទល់នឹង0វាជាប្រវត្តិសាស្ត្រមួយមិនធ្លាប់មានដែលជំនួប Manchester City ហើយ Man City លបូត3គ្រាប់ត្រឹមវគ្គទី1មិនដែលមានទេឥឡូវនេះមានហើយ Man City មានណាដែលធ្វើបាបគាត់ដល់ថ្នាក់3គ្រាប់ទល់នឹង0ត្រឹមវគ្គទី1ទេអញ្ចឹង Real Madrid គឺជាអ្នកផ្ដល់ថ្នាំខ្លាំងឲ្យក្រុម Manchester City ជួបភាពខូចចិត្តបាទជួបភាពខូចចិត្តនៅក្នុងវគ្គទី1នៅសល់45នាទីទៀតតាមពិតទៅ Real Madrid បិទស្អាតមែនទែនយប់នេះបាទបើទោះជាកីឡាករមិនពេញសាច់ក៏ពិតមែនធ្វើឲ្យ Manchester City ចូលគៀកមិនបានចូលគៀកអត់រួចបាទចូលគៀកអត់រួចមើលគូផ្សេងប៉ារីសនៅមុខ 2-1 ទៅលើ Chelsea Bordeaux ដាក់ 2-0 ទៅលើ Sporting Lisbon បាទក៏ប៉ុន្តែខ្ញុំនៅតែមានអារម្មណ៍ថាប្លែករឿង Real Madrid ជាមួយនឹង Man City នឹងឯងបងប្អូនហើយបាទវគ្គទី1ធ្វើបានល្អប៉ុណ្ណឹងវគ្គទី2ធ្វើបានល្អប៉ុណ្ណឹងទៀតងាប់ហើយ Man City បើសុទ្ធបានប៉ុណ្ណឹងទៀតគឺអាម៉ាស់ពេញពិភពលោកហើយសម្រាប់ក្រុម Manchester City បាទនេះបងប្អូនសុទ្ធ6ជើងបាទ Real ចំគោលដៅ4ចូលដល់ទៅ3 Valverde ល្អមែនទែនបងប្អូនអើយ Valverde hat trick ម្នាក់ឯងបាទគណៈដែល Manchester City គ្រប់គ្រងបាល់បានតែ 55% ទេបាទហើយ Real Madrid 45% អញ្ចឹងការសុទ្ធនេះរបស់ Man City បានចំគោលដៅតែមួយទេបាទហើយស្រាលមែនទែនបាទស្រាលមែនទែនអត់ចូលយើងចាំមើលវគ្គទី2ទៀតមើលថាតើ Man City តើប៉េបគាត់មានក្បួនមានអីទៀតបាទមានក្បួនយុទ្ធសាស្ត្រយ៉ាងណាដែលធ្វើឲ្យ Man City អាចតាមស្មើឬក៏យកជ័យជំនះទៅលើក្រុម Real Madrid បានខ្ញុំថាបើ Man City អាចវាយបកសុទ្ធបាទបាន3គ្រាប់ឬក៏4គ្រាប់យកជ័យជំនះទៅលើក្រុម Real Madrid យប់នេះគឺជាមួយដែលពិបាកហើយបើហៀបតែចាញ់ 3-0 អញ្ចឹងត្រឡប់ទៅទឹកដីរបស់ក្រុម Man City ខ្ញុំថា Man City ក៏មិនអាចវាយបកទម្លាក់ Real Madrid បានដែរបាទភាគរយទម្លាក់គឺខ្ពស់ហ្មងបើទោះជា
tới đây Man City cái đòi oi hiện tại tranh bay zone một bắt năng rước có oi là bốt oi nè Real Madrid là bốt đã thay mặc crop pick crop pick ngôn nấy Man Cityพี่ร้อยคือทะเลนะมองกรมมอบอังเลคือเอาเดปามาแต่นาจะหนักหมดได้แบบสเปอร์ขมิ้นหมักพายจมูกเซติโกเตสเปอร์ปากกรมมอบเอสปานแต่สเปอร์ยุบมันตระบานเซติโกลุดปรัมปีแบบสเปอร์นึงแต่เตะได้ว่ามิ้นหมักเบี้ยได้แบบขณะได้ลิเวอร์พูลจังกาลาตาสลายมวยโซนแบบการไปยุบมันได้แบบแล้วยุบนี้กรมมอบอังเลดาวตึกใบอาร์เซนอลมวยสมาร์จะมันลิเวอร์พูลขณะได้เชลซีกำปงแต่เตะบานปารีสนอมปีมวยแล้วนี่มันจะที่กำปงแต่เตะบานเรียนไปดับใบโซนทีจังกรมตือปีอังเลเหมือนต้นไม่ได้น่าชนะทีหลังเวทดับผมกรมจงกลายปรำทีมว้าวปรำกรมหลังมาเวทดับผมกรมจงกลายตอนไม่ได้น่าชนะมวยเป็นแต่อาร์เซนอลมวยกดแต่ทัวร์บานลอยจริงๆคือสมาร์จะมันลิเวอร์พูลกล่าวไปนั้นมันเป็นนาทัวร์บานลอดาวธนาชนะกาบกูดีชุมเตี้ยบ้าชุมเตี้ยเข้าก็โปรแต่ชุมท่าเรียลมาดริดอาจจะจังปีมวยตะเลือกรมแมนซิตี้ก็โปรแต่กีฬากรบอลเรียลมาดริดหักใบไปจียับเยินกีฬากรนั้นมันเป็นไซด์กับบุกกันมากันโน่ให้เอาในเรียลมาดริดตะกี้เอาเรียลมาดริดเนี่ยแมนซิตี้คือมวยแบบบ้าใหญ่บ้าเราแต่เป็นการประกวดใจเมายังเมื่อคืนไปเข้าเปียวไว้ได้ยังใหญ่แบบการใหญ่มันการประกวดแบบเซย์มีการประกวดอะไรเลี้ยงเจ้าสไลด์กาเตี้ยกาเกิดไตแต่คอยบอลnàyจังในสำหรับกรมเรียลมาดริดพี่โรยหลังปูนะใบกรมในของไตแบบนี้จำท่ามันจะที่แบบบ้าคอมแบ็กมาบนเนี่ยแบบบ้ามาเด่นแบบตั้งตีปีเห็นแต่เรื่องล้อแบบระเบียบจังทิศใบตีจังหลังแบบมวยโซนกับปอแบบมวยโซนแบกเลี้ยงแบกเลี้ยงจังตีปีนั่นแหละเราเนี่ยนิวคาสเซิลกับโซนสมาร์ได้ตอนชนะได้พลิกนิวคาสเซิลมาเด่นนิวคาสเซิลสเปอร์นิวคาสเซิลสเปอร์ลิเวอร์พูลอาร์เซนอลแมนซิตี้เชลซีปุ๊บมวยหลังตัวให้มันตอนคืนเนี่ยน้ำมวยได้ชิ้นนี้เป็นอะไรดีแต่บางcáiดักตัวชื่อเก๋คือแมนซิตี้หนึ่งตัวมองตัวชื่อเก๋คือแมนซิตี้หนึ่งตัวมองใบโซนใบโซนคือชื่อมวยได้เหมือนนึกสมานดาวถาเรียลมันฟื้นบานละออดาวขนาดนั้นแต่เลยกรมแมนเชสเตอร์ซิตี้ได้ที่กรมกระพงตะลอแมนซิตี้กระพงตะลอเรียลมาดริดกระพงแต่บางไงกัดบางไงเก่ากระพงแต่ยังยังมีครูเนี่ยครูดักน้องมันตอนเติมตุ่มรุ่งไอ้ดิบ้างบางไงกัดบางไงเก่าแต่เรียลมาดริดดาวแต่ไปแต่แบบการเดียวล้านดักแมนซิตี้สควอลแมนซิตี้จุกบักโดยทั้งไงจังสควอลแมนซิตี้จุกบักโดยทั้งไงก็ผลท้ายดับไปมาเล่นตั้งอัดเตอร์รุ่งจมูกหนึ่งเรียลมาดริดอันใหญ่บานทาแยกจุบแยกมันดังปรังแมนเชสเตอร์ซิตี้นี้บ่าวสันเจียเฮียนฉลองพอดเรียลมาดริดนะเรียลมาดริดบ่าวฉลองพอดแมนซิตี้ชมทาจังป่ายเยินมันนิดจังปารีสแซงต์แชร์แมงเชลซีไอ้หลังแต่จูบจมูกหนึ่งในเรียลมาดริดไอ้ที่กระดอยลิเวอร์พูลกระดอยเติมรู้จมูกหนึ่งเรียลเต้เรียลเลิกเปลี่ยนตับมวยสมัยมองเอาแต่ชนะแมนซิตี้จุดที่ค่ะเพียงโดยชนะจึงไอ้ในการนั้นมองเอาแต่ชนะแมนซิตี้จุดนี้โปรแกรมเซ็งๆสัตว์ทมเรียลมาดริดโจนจัดหกทมนึกทมหกจึงอันเลิกเปลี่ยนตัวvềช่วยvềคลำยังอาคาบดดักบานหมักรอบปีกรอบทิศกับว่าแมนซิตี้อยู่นั่งตัวนะมองจึงปีนึงสื่อตำบัดเลยนะมองดังแต่มันชนะเรียลพอชนะมันตอนกรอบบ้านแต่ถ้าแต่เลี้ยเรือมันติดบ้านได้จังยังจะมาต้องเอาคะแนนที่สำหรับการประกวดจิตดอลอะไรจิตดอลที่ไหนจะมันตอนบ้านเมื่อมันสมบูรณ์มันมองโอ้ยังเป็นทลายฉลองกันดาวไตรดาวยุบมือมันจับเตี้ยนอมุกตัวงอกไงดิแบบโบโดคลิปดักสปอร์ติ้งแบบปีโซนปารีสนอมุกปีมวยตะลุยเชลซีเรียลมาดริดดักใบโซนตะลุยกรมแมนเชสเตอร์ซิตี้แบบสหายไปย่อยแบบสหายบาสันเชียแมนซิตี้hiện tại tranh bay xôn rồi cả oi Real Madrid thái tiếp chúng ta là oi mình mà còn la không bệnh ấy từ lư cái đông Real Madrid bán này cứ tây phân đúng khôngอยากจะรันชนะในตรงตึกใดรุ่นไอ้แบบปีกรอบหรือกับใบมุ้ยไอ้ยังได้เนื้อตัดทะเลตราได้ใบมุ้ยหรอกแบบโปรจารกรอบเป็นประมาณคำแบบนั้นยืนตรงนั้นท้าเรียลมาดริดมันแมนเชียร์กันเอากันลับได้มาออยมันจะตีโฮปสูได้บ้างโฮปมาดองบุญปรำประมุยกรอบไอ้บอสันจะโฮปบานจานกรอบยังก็เรียลด่าวินได้บ้างบอสันจะเรียลจานก็ด่าวินบานคลาได้บ้างยังถึงหยับเลยย่อยแต่แบบไงดิ
cứ tờ vinh đang là học yun học tờ vinh dùng lừa yun học này và dùng nơi lừa yun học này chúng xong mưa cảm ơn bông bông nhưng tịch dạนี่บองบอลยังโจตุสนาผมมุ้ยร้อยเนี่ยเชียงให้มองใบจิตบุญเทียบเลยนะมีบองบอลยังตุสนาจราเด็ดโอ้ยบองบอลเลยบุคคลอัดลายบาซินมาเซอร์อัดบ้านอัดอธิบายเต้ซินมาเซอร์ว่ายมสมราอายมาดิยะนี่ยังจำจุดเนี่ยนับเป็นหน้าได้ท่าเป็นวิเลนออนามุ้ยบ้างยมสมรามายักใครคงตลอดมาจุบบองบอลยืมมันดีบ้างนี่สุดท้ายโซบิซาสุดท้ายพองbàn lại thì bóng bóng ơi và ok bóng bóng dương cao và cút hiệp đừng chặt vào đam đến ta hái và trong miền tập đăng thế ăn miền ấy tràn thế mà ấy toàn là mơ nó không nếu ăn mơ khơi tràn ăn khơi cái mình ọp phong bà nhà sự đây phong sự đây đó bóng bóng châu tu sna từng cái này và thì làm zoom tích chắc vô tha miền ấy vậy hãy và sự đây đó số văn đất mà sự ban mưa comment ngày đang mưa comment tích thôi và bây giờ ở dưới số đây mong muốn như ngọc này và ham sật thôn và số đây mà chỉ số mong muốn ngọc này châu tu sna và lời đi cạp bút hiệp mình chặt vào đau mới nhói và cái là con đau châu thì điên mình nhói mong muốn như mà tu sna tam phục phục nấy và còn non cái tu sna thì đây và tu snaទៀតvàខ្ញុំក៏ទស្សនាដែរយើងជួបគ្នានៅពេលការប្រកួតចប់ខ្ញុំ